បាទសួស្តីពុកម៉ែមីមីបងប្អូនទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនថ្មីយួនចាស់បាទសម្រាប់ថ្ងៃទី25វិច្ឆិកាឆ្នាំ2025បាទសម្រាប់ថ្ងៃនេះបាទថ្ងៃពិសេសតែម្ដងបាទ25កតុយ25បាទចឹងបងប្អូនកុំភ្លេចជួយចុច follow page អ្នកមួយបាទដើម្បីទទួលបាននូវលាភសំណាងត្រូវឆ្នោតទាំងអស់គ្នាបាទចឹងហើយយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់ថ្ងៃទី25នេះបាទសម្រាប់ឆ្នោតយួនថ្មីម៉ោង10កន្លះពេលព្រឹកបាទចឹងចំពោះម៉ោង10កន្លះពេលព្រឹកបាទបងប្អូនលោកយាយតាពុកម៉ែមីមីទាំងអស់គ្នាសូមលេខខ្ទង់20និងលេខខ្ទង់60បាទបាទចំពោះខ្ទង់20យើងធ្វើការបូកនឹងពោ A B C D គឺយើងបូក20គាត់22លេង A B C D ទៅបាទហើយចំណែកខ្ទង់60វិញយើងលេង66 67បាទបាទហើយសម្រាប់បងប្អូនដែលចង់បានលេខ VIP លេខពិសេសបាទដើម្បីយកទៅធ្វើការផ្សងសំណាងគឺខ្ញុំបាទមានលេខពិសេសម៉ោង1កន្លះសម្រាប់ឆ្នោតយន្តថ្មីចែកជូនទៅកាន់បងប្អូនគឺលេខទុយ2គ្រាប់បាទប៉ុន្តែតម្រូវឲ្យបងប្អូនលេងទាំង4ប៉ុស្តិ៍ A B C D ហើយសេវាត្រឹមតែ50000រៀលទេសម្រាប់ម៉ោង4កន្លះឆ្នោតយន្តចាស់ក៏ដូចគ្នាគឺយើងមានលេខទុយ2គ្រាប់ឲ្យលេខ4ប៉ុស្តិ៍សេវា50000ចឹងបងប្អូនដែលចង់បានលេខបងប្អូនអាចធ្វើការ chat ចូលប្រអប់សារឬក៏ chat ចូល page ទាំងអស់គ្នាបាទគឺបញ្ជាក់បាទឆ្នោតចេញចំទៅយកសេវាតាមក្រោយបាទសម្រាប់ម៉ោង6កន្លះវិញយើងយកខ្ទង់9និងខ្ទង់8បាទចំពោះខ្ទង់9គឺពុកម៉ែមីមីសូមបុក93 94ធ្វើការត្រេ A B C D ចំណែកខ្ទង់8យើងយក85 86បាទហើយសម្រាប់បងប្អូនពុកម៉ែមីមីលោកយាយតាទាំងអស់គ្នាបាទសម្រាប់ម៉ោង1កន្លះនិងម៉ោង4កន្លះអ្នកដែលចង់បានលេខល្អបងប្អូនសូមធ្វើការ chat ចូល page ទាំងអស់គ្នាអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។